អសនវត្ត7ថ្ងៃកំណត់ដោយលោកសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឲ្យក្រុមអ្នកផ្សព្វផ្សាយលបែងស៊ីសងខុសច្បាប់បញ្ឈប់សកម្មភាពបានឈានចូលដល់ថ្ងៃចុងក្រោយហើយនាថ្ងៃទី10ខែធ្នូឆ្នាំ2024នេះ Dragon Silver ថ្មីបន្តសបាយជាមួយ Dragon ពិសាដោយការទទួលខុសត្រូវអ្នកនាំពាក្យរងក្រសួងមហាផ្ទៃបានរំលឹកជាថ្មីថាចាប់ពីថ្ងៃទី11ខែធ្នូស្អែកនេះតទៅអាជ្ញាធរនិងកងកម្លាំងមានសមត្ថកិច្ចទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិនឹងធ្វើប្រតិបត្តិការបង្ក្រាបដោយចាប់ខ្លួនអ្នកពាក់ព័ន្ធនិងស្នើបិទមធ្យោបាយនៃការផ្សព្វផ្សាយនោះមិនឲ្យដំណើរការតែម្ដងលោកទូចសុខៈអ្នកនាំពាក្យរងក្រសួងមហាផ្ទៃបានគូបញ្ជាក់ថាមុនឈានដល់ថ្ងៃអសនវត្តចុងក្រោយនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញសារាចរណែនាំដើម្បីឲ្យបញ្ឈប់សកម្មភាពផ្សព្វផ្សាយលបែងស៊ីសងខុសច្បាប់បន្ទាប់ពីក្រសួងបានសង្កេតឃើញថាបណ្ដាញទំនាក់ទំនងសង្គមនិងប្រព័ន្ធផ្សព្វផ្សាយមួយចំនួនបានផ្លិតរូបភាពវីដេអូនិងមាតិកាលបែងស៊ីសងខុសច្បាប់ព្រមទាំងការផ្សព្វផ្សាយលបែងស៊ីសងទាំងនោះដើម្បីអូសទាញប្រជាពលរដ្ឋឲ្យលេងលបែងទាំងលេងផ្ទាល់និងតាមអនឡាញហើយក្រសួងក៏កត់សម្គាល់ឃើញបុគ្គលមានប្រជាប្រិយភាពនិងអ្នកផលិតមាតិកាសង្គមចូលរួមក្នុងសកម្មភាពផ្សព្វផ្សាយលបែងស៊ីសងនេះផងដែរប្រមុខក្រសួងមហាផ្ទៃលោកសសុខាបានណែនាំឲ្យបញ្ឈប់ជាបន្ទាន់នៃការផ្សព្វផ្សាយមាតិកានៅលើបណ្ដាញទំនាក់ទំនងសង្គមពាក់ព័ន្ធនឹងលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទពិសេសលបែងតាមប្រព័ន្ធអនឡាញយោងតាមសារាចរណែនាំចុះថ្ងៃទី4ខែធ្នូឆ្នាំ2024លោកសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានដាក់គោលការណ៍ឲ្យអាជ្ញាធរមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ត្រូវចាត់វិធានការតឹងរឹងតាមដែនសមត្ថកិច្ចរបស់ខ្លួនក្នុងការតាមដាននិងហាមឃាត់ការផ្សព្វផ្សាយនិងការចែករំលែកបន្តរូបភាពនិងខ្លឹមសារពាក់ព័ន្ធលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទទាំងនេះបន្ថែមពីនេះអាជ្ញាធរត្រូវជំរុញការផ្សព្វផ្សាយអប់រំដល់ប្រជាពលរដ្ឋឲ្យយល់ដឹងអំពីផលប៉ះពាល់នៃការលេងលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទដើម្បីចូលរួមទប់ស្កាត់ការលេងលបែងស៊ីសងខុសច្បាប់ដែលជាផ្នែកមួយនៃការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលកម្ពុជាប្រមុខក្រសួងមហាផ្ទៃក៏បានព្រមានចាត់វិធានការតាមផ្លូវច្បាប់ចំពោះបុគ្គលណាដែលនៅតែបន្តប្រព្រឹត្តសកម្មភាពខុសច្បាប់ហើយលោកសង្ឃឹមថាអាជ្ញាធរមានសមត្ថកិច្ចនិងភាគីពាក់ព័ន្ធត្រូវចូលរួមអនុវត្តខ្លឹមសារនៃសារាចរណែនាំនេះប្រកបដោយប្រសិទ្ធភាពនិងស្មារតីទទួលខុសត្រូវខ្ពស់បំផុតមួយថ្ងៃក្រោយចុះហត្ថលេខាលោកសសុខាក៏បានដឹកនាំកិច្ចប្រជុំផ្សព្វផ្សាយនិងតម្រង់ទិសការងារដើម្បីធានាភាពគ្រប់ជ្រុងជ្រោយនៃការអនុវត្តសារាចរណែនាំដ៏មានសារៈសំខាន់នេះទាំងកម្រិតថ្នាក់ជាតិនិងរដ្ឋបាលថ្នាក់ក្រោមជាតិដើម្បីធានាប្រសិទ្ធភាពនៃការអនុវត្តសារាចរណែនាំនេះឧបនាយករដ្ឋមន្ត្រីសសុខាបានសង្កត់ធ្ងន់ឲ្យអគ្គស្នងការដ្ឋាននគរបាលជាតិដែលមានអង្គភាពចំណុះជាសេនាធិការរួមទាំងស្នងការដ្ឋាននគរបាលរាជធានីខេត្តត្រូវយកចិត្តទុកដាក់តាមដានស្រាវជ្រាវទាំងលើបណ្ដាញផ្សព្វផ្សាយសង្គមគ្រប់ប្រភេទរួមទាំងការផ្សព្វផ្សាយចល័តនិងអចល័តគ្រប់ទីកន្លែងដើម្បីឈានទៅបង្ក្រាបឲ្យបានមឹងម៉ាត់ក្នុងករណីនៅតែបន្តផ្សព្វផ្សាយបំពានក្រោយផុតអសនវត្តភ្លាមៗក្រោយទទួលបានគោលការណ៍ណែនាំពីប្រមុខក្រសួងមហាផ្ទៃលោកនាយឧត្តមស្នេយ៍សថេតអគ្គស្នងការនគរបាលជាតិបានបញ្ជាដល់កម្លាំងនគរបាលជាតិចាប់ពីថ្នាក់ក្រសួងមហាផ្ទៃរួមទាំងថ្នាក់អគ្គស្នងការដ្ឋាននគរបាលជាតិនិងថ្នាក់ក្រោមជាតិរួមមានស្នងការដ្ឋាននគរបាលរាជធានីខេត្តអធិការឋានក្រុងស្រុកខណ្ឌនិងប៉ោះនគរបាលនៅរដ្ឋបាលឃុំសង្កាត់ត្រៀមបង្ក្រាបដោយគ្មានការលើកលែងនោះឡើយនេះបើតាមការដឹងដោយលោកទួយសុខៈអ្នកនាំពាក្យរងក្រសួងមហាផ្ទៃដដែល